tới rồi con làm một con bàn mình lo rồi bạn con bạn đi chụp bò miền tu tới xây để nhâm ban chụp riêng chun tàu chun từ chốn là lấy mà mưa ca mà con play ca bọn này chẳng pi đây mà đó ta đôi nhà váy này chẳng pi trên bên trái chuyên hông rụp vân tục đại tề bà lên cái như con cầm to bàn rùm mà này đi fan để mà đào bò chứ chúng ta trong vài cây cái la co lên cái để bập cái mà giang đây chúng ta mà thôi bay mà thôi sờ lắm ơi tại vì sao mà này đi mà ta bây giờ đi cái lô thông cái lô lỏ mà ta là buông cái bọc đường rô này na mà chấm nuông bỏ ấy bán á bạn nuông mà này đi cứ bọc đường rô cái la co mềm mến á bạn mình ta xây viên đa thế nèแกะกราวก็ยังจะบริจาคเลือบาดเนี่ยยังแกะเลือด้วยกับรังกาเพียงล้วนไปประสานกำลังกับให้ประกวดในบ้านตามระเบียบได้ช่วยบ้านคนหนึ่งมีการประกวดอันตรายเชียร์พอมันแปรปรวนได้ตอนถ่ายกราวนึงบ้านบ้านกลุ่มได้เลยเชียร์ไอ้นึกก็รอเป็นรัวแล้วโกวิประไปนี่ก็ช่วงจะพาไปบ้านประกาศมาไอ้คือนะเมียนเนี่ยฉลองไอ้เนี่ยชื่อนั่นก็ชี้หายได้ก็ปั้นบอลบอลจนประตูมายันกลวนไอ้ย้อยโจลปีได้ไอ้เจมเล็กสอบไม้มันระบองเพื่อนจะคนจะเลยเชียร์ห้องเนี่ยเหลือตัวกราวมาเป็นเชียร์ห้องนะมาเท้าจะทำไปยึดแต่จะล้อมันมือเรียงรือแบบก็ล้อดามลายบัดปูนปรับทำมุนจะนำนะเชียร์ห้องนี่แต่แล้วไปเลยตอนกราวไปเชียร์ห้องมัดซองไปตีเพื่อนจะคนอุ้ยเชียร์ห้องแกเอาก่อนบัดกังไงก็จะกราวได้เอาก่อนมวยแทะกราวมวยบวชเลยโยมัดละบุญยันโอ้ยเชียร์ห้องใจพอดยันตัวเจอถวยเมื่อจะคอยตัวไว้ปรูแน่หลับไปแต่มันเซอร์นี่บัดเอาพดไหนกับบรรยากาศตัวจืดนี่ก็เตรียมมาในยากระดานผมเรียนได้บัดยากระดานถวยกาแน่นอนแต่ก็ถวยจังเขาแหลกการในการบัดมาทำเบาเติมจับโป้ไปเลยยังบางทีก็เบาอะไรแค่ช่วยไปเชียร์ห้องเพื่อนตัวซ่องไปมีไอ้เชียร์ห้องมันมาจับมาช่วยอะไรไปโจมบุกเนี่ยกราวใจจะโกงกันรอถอยเต้นแค่ช่วยเชียร์ห้องไปใส่ถอยแบบนี้ด้วยบนจะพ้นกันมันเบยเต้ใจใจตนาเนียปีไหนระบอบเมื่อจะพ้นเชียร์ห้องใจพ้นโจจับโอ้ยมันจะโกงแมนบอกพี่ไอ้จับจะมันจะโกงมันเป็นแมนร้อนนะสู้บ้าเดียร์นักสอนมันเพย์วินาทีเดียวเชียร์ห้องตรอมเตยเชียร์ห้องตรอมเตยมันยิ่งจะรับรอต่างหากไปโจมันจะควงอะอะไรเหมือนกับคนก็มันจะบล็อกไปได้วินาทีจมกลายกลุ่มจับทีมวยตัดเฉยต่ออันมวยสั้นเหมือนกับคนโยนจะจุดกราวเชียร์ห้องแทะกันเลยแน่จับตะไคร้จับตะละบอมเลยไอ้โยจูบเลยเราอยู่แต่กีฬาก่อนตาเนี่ยบ้านปีใบเปลี่ยนต้องเอาไปเลยกระไทยบ้านต่อยืมรวมเมียโฆษณาบันต่อเตียนบ้านเกิดวิจเมียนใจวิจเมียนบ้านตักทีปีบังโกลกระหอบเมืองจังหวัดบังโกลเขียวเชียนห้องตอนกราวมันบอลสังหอยตัดเวงจับตะกองเชือกบัดไปเชือกกราวมันตอนละไปตาราเด็กก็ตัดแหลกเชือกตัวเวง30 วินาทีก็เราพอเจอสำคัญสู้จับเบอร์ตัดไปยังได้นะและสู้กลางเที่ยงแต่เบอร์จะมีกระปักเบอร์นึงประต้มตะซองนี่เด้ตัดกราวมวยแทะใจเตี้ยกัดมอเปิลใจถอยกราวเรียงล้วนไปช่วยตัดนำปีเมืองสับหอยเยียนหงไวเลือใบไหนใบใครตัดใจเลือกเจอประแทะสับหอยโจไวกราวแกกราวสับหอยตำเนื้อเจียดังแต่เชียนหงเรียกออนกระบาดผู้ให้พวกเก่งยิ่งมวยจับร่วมการเป็นตักทีมวยเก่งดังแต่เรียกเศร้ากระบาดผู้แต่ยูมาน้อยยังเคยสับหอยแกกระบาดผู้ตะเลยเชียนหงแต่สับหอยกับร้อบ้านกับร้อไว้แกผู้ตะเลยเด็กประดานผู้ผู้แต่แล้วแกพวกประดานนักขากราวเชียนหงโจจับเชียงเขาโจจับจะควงสักคนจะตัวจวบแค่ช่วยแกมาน้อยไปเชียงเขาสักคนตัดกรามจะไปกัดตารางเนี่ยเต้ช่วยมาได้มั่งปีเมื่อสักคนเชียงเขาแค่ตบแค่ถอยมั่งมาได้เกี่ยวกับเมื่อสักคนกัดละโบใจเรียกล้วนสักคนจะเรียกแกกรามมันจะได้โอ้ยเชียงเขาจังเตรนไม่แกโตมาเนี่ยเอาแต่เลยไก่เอาตั้ง
ជឿនហងទុតឆ្វេងទៅវិញដល់ឆ្វេងបាត់ស្ដាំទុតឆ្វេងទៅវិញដែរអូយលោកគ្រូចាប់ត្រឡោកបន្តិចចាប់ត្រឡោកបន្តិចបាទក៏ជាពេលវេលាដែលត្រូវតែមិនទាន់ហ៊ានចាប់ផ្ដើមទេអ្នកណាមិនទាន់ហ៊ានចាប់ផ្ដើមមុនទេតែក្រហមទៅខៀវនេះគឺចុងទឹកទី2ហើយដល់ឆ្វេងរបស់ជឿនហងទុតឆ្វេងទៅវិញបាំងប្រាស់ជាប់រៀងខ្លួនធាក់ឆ្វេងរបស់ជឿនហងវិញសោកហុចដើរចូលតិចជឿនហងថយរោមម៉ាត់ម្ដាយសងពីដៃពីជឿនហងទៅលើមើលទៅហុចដល់ឆ្វេងចូលមកចលោរៀងខ្លួនមុខប្រទាត់មួយធាក់ចេញចូលគៀមើលអេ400រង្វាន់ជាជាងពេជ្រ40រង្វាន់រង្វាន់ធំគឺខុនដូជីបម៉ង1រង្វាន់តោះយើងទទួលសនាទឹក3បង្គោលក្រហមមឿនសង្ហុចបង្គោលខៀវឈៀនហុងបាត់ក្រោមស្វាគមន៍ដើមទឹក3ទាត់ក្រោមទៅវិញស្វាគមន៍ពីឈៀនហុងដែរទាត់ក្រោមបាត់លើទាត់ក្រោមម្ដងទៀតតែខាងនោះឆ្កឹះលើចាក់ជង្គង់កលៀជើងតិចទាត់បញ្ជើម៉ាំងកលៀបញ្ជើកូនឆ្វេងបញ្ជើវិញចូលចាក់ជង្គង់តិចទាត់បញ្ជើសងពីមើលទៅហុចឈៀនហុងមួយចង្កេះខោតិចញាក់តាមចង្វាក់ភ្លេងក្រឹកឆ្វេងទៅទាត់ក្រោមមកធាក់ឆ្វេងទៅវាជើងចេញអូឈៀនហុងថយទៅទាត់ក្រោមពីមើលទៅហុចឈៀនហុងធាក់ចេញតាន់ទៅហុចចូលគៀបប្រំវាយដៃទាត់ជើងក្រោមវិញឈៀនហុងស្លឹងលើមើលទៅហុចកំដរលើចង្គង់ឈៀនហុងតែមើលទៅហុចរលះច្រានឲ្យឈៀនហុងដួលម្ដាយហើយយើងអាចមើលដាក់បាទ1នាទីកន្លងផុតទៅទាត់ក្រោមពីទៅហុចត្រិចកាត់លើវិញពីឈៀនហុងផ្ទះឆ្វេងបាញ់ទឹកខ្ចាយផ្ទះឆ្វេងមកវិញរោមជាប់ទៅធាក់ឆ្វេងថែមពីឈៀនហុងមួយចង្កេះខោដើរដល់ក្រោយទៅឈៀនហុងមើលទៅហុចបាត់ម្លេះចាប់ច្បោះបាត់ម្លេះពេញអូឈៀនហុងថយបាត់ស្ដាប់ពេញមួយទៀតហើយពីទៅហុចតែឈៀនហុងនៅតែឈរបានធម្មតានៅឆ្វេងទាត់ឆ្វេងទៅវិញទៅឆ្វេងឈៀនហុងទៅរត់លឿនហើយត្រង់ទាត់ក្រោមពីមើលទៅហុចដកដាក់ហើបន្តិចសិនឈៀនហុងសម្លឹងមើលគោលដៅសម្លឹងមើលគោលដៅមើលទៅហុចផ្ទះក្រោមតម្លាក់ដៃប្របាំងទាត់មើលទៅហុចគៀកកាន់តែគៀកផ្ទះឆ្វេងខាងលើទាត់ស្ដាំជើងថែមអាយូនេះចង់ស្រត់ហើយឈៀនហុងនេះចង់ស្រត់តែមិនដឹងទេនេះមើលទៅហុចចុំបាត់ស្ដាំម្ដាយចាប់ដល់ខ្លួនទាត់មកជើងថែមក្រោមក្លៀកក៏បន្តិចកន្លាច់ជើងលុបជង្គង់បន្តិចងើបបន្តការប្រកួតធម្មតាទួលដៃឈៀនហុងលើកជើងប្រំតុបមើលទៅហុចប្រងលោតចូលបាត់ស្ដាំទៅទាត់ស្ដាំថែមបាត់ឆ្វេងវិញសពីឈៀនហុងឆ្វេងវិញពីឈៀនហុងឆ្វេងមួយទៀតឈៀនហុងវាយត្រង់ឡណាឈៀនហុងវាយត្រង់ឡណាជង្គង់កាត់តែមើលទៅហុចមិនទើងលេតែកាត់ឆ្វេងបានម្ដងទៀតពីឈៀនហុងជង្គង់កាត់មួយទៀតហើយពីឈៀនហុងអូយសំហុចតែចូលឈៀនហុងតែវាយបានល្អបាត់ស្ដាប់សងស្ដាប់ទុតក្រោមបាត់លើសងពីឈៀនហុងទុតក្រោមបាត់លើសងអាយយឈៀនហុងវាយត្រង់ដែរវាយត្រង់ល្អដូរដៃឆ្វេងចូលไปទៀតហើយតែកន្លាច់ជើងដួលតិចណែលំបឿននៃការវាយឈៀនហុងវាយលឿនជាងឲ្យត្រង់ចាប់គោលដៅបានច្រើនមែនតែបឿនសំហុចគឺអវងតាដើរចូលឲ្យមិននឹងញើសឈៀនហុងទេចេញឆ្វេងពី3គ្នារបស់បឿនសំហុចឈៀនហុងដល់ថយទុតក្រោមពីបឿនសំហុចឈៀនហុងប្រងទៅវិញទុតក្រោមពីបឿនសំហុចឈៀនហុងកាត់ខាងលើទុតក្រោមពីបឿនសំហុចឈៀនហុងវាយខាងលើកិច្ចផាត់ធាក់ឆ្វេងពីឈៀនហុងលោតចាប់ទឹកទី3តាមនេះពេលនេះមុននឹងដល់គូពុតសម្បូរជាមួយឈុតស្រីវ៉ាន់ថងវាយពាក់កណ្ដាលដៃព្រាត់ស្រាបៀកម្ពុជាណានាឈ្នះឡើងជួបគីមបូរ៉ាដែលគីមបូរ៉ាទើបតែឈ្នះខុនស៊ីច័ន្ទមិត្តភាពបាញ់មិញទឹក4បង្គោលក្រហមសក់ហុចបង្គោលខៀវឈៀនហុងទាត់2ជើងសងមួយជើងបបេបបាដៃទាត់មួយជើងថែមទៀតបាត់លើមួយខាងអ្នកទាត់ប្រឹងទាត់អ្នកបាត់ប្រឹងបាត់ទាត់ថែមបាត់ថែមអូយស្រត់តែតាមទាត់បាត់ទៀតពីមើលទៅហុចណែនៅទុំទួលបាននៅទុំទួលមើលទៅហុចបានធាក់ឆ្វេងគាត់ឆ្វេងកាត់បបេបបាខាងលើរុញក្រានគ្នាចេញបន្តិចមើលទៅហុចដើរចូលទាត់បញ្ជើងបោះចាប់ឆ្កាងបែកឆ្វេងទាត់ស្ដាប់អូយពីស្នេះផឹកល្អណាស់សងបានបាត់ស្នេះវិញពីឈៀនហុងមើលទៅហុចចូលគៀតកងអោបកាច់ប្រងឲ្យកាច់ឲ្យដួលអញ្ញាកណ្ដាលទប់ទាត់យកចេញពីគ្នាតំណងជាមិនលេងកាយទេបាទអ្នកទាំងពីរគឺប្រើបច្ចេកទេសដៃនិងជើងសុទ្ធមកបាច់ជើងផឹកខាងលើបាំងទាត់បច្ជើងវិញវាស្រាលគាត់ម្ដងទៀតពីមើលទៅហុច1នាទីកន្លងផុតទៅ
តាក់ឆ្វេងទុតស្ដាំបាត់ស្ដាំពីមើលទៅខូចបីនេះសុបម្ដងបីបាត់ស្ដាំមួយទៀតពីមើលទៅខូចឈៀនហុងឃើញថាមិនស្រួលទេមានតែស្ទូមកអោបដល់ទោះបន្តិចបាទបន្តការប្រកួតយោជតិចពីមើលទៅខូចឈៀនហុងលើកជើងចាប់ទប់វត្តបញ្ជើរបស់មើលទៅខូចវត្តបណ្ដុលលោតចាក់ឆ្វេងខាងក្រោមអាយយោជទំពោះបន្តិចហើយទុតស្ដាំខាងលើតប់ឆ្វេងវិញទុតខាងក្រោមពីមើលទៅខូចទុតក្រោមទៀតដល់ដង្ហើមបន្តិចសិនដង្ហើមបន្តិចសិនបែកកណ្ដាលផ្លូវជាងហើយក្នុងទឹក4ទុតស្ដាំមកយើងឈៀនហុងបរាជាប់ទុតស្ដាំមកយើងទៀតឈៀនហុងបរាជាប់ទៀតមើលទៅខូចតាមទុតឆ្វេងមួយទៀតបរាជាប់ទៀតតែឈឺណាស់ស្ដាំមកយើងទៀតបិទបរាទៀតទុតឆ្វេងគេនៅតែបិទបរាអាយទាត់ទៅជ្រុំតែម្ដងឈៀនហុងសូកបានម្ដាយវិញទៅលើមើលទៅខូចចំណាប់ទាត់មើលទៅខូចចំណាប់ទាត់បាទទុតស្ដាំបាំងលើកនេះធ្លុះបរាធាក់ស្ដាំមួយទៀតអាយឈៀនហុងចង់អស់ឈៀនហុងចង់អស់ហើយមិននៅតុបបាននឹងកសើទឹកចិត្តទៅស៊ូបានដល់ប៉ុណ្ណេះបាទបាត់ឆ្វេងរបស់ឈៀនហុងទុតឆ្វេងរបស់ឈៀនហុងអាយ៉ាបាត់ស្ដាំវិញពីមើលទៅខូចថែមម្ដាយថែមបញ្ជើងលើកនេះអត់ចំទេចុងក្រោយកាត់ចានបញ្ជើងទៀតឈៀនហុងដល់ថយទុតបញ្ជើងទៀតបិទប្រាជាប់ទៀតជើងចេញក្រៅទៅវាហើយចាប់ដើមបន្តទៀតនៅក្នុងចុងទឹកទី4នេះបងអូននៅតែមានភាពស្វាហាប់ទាញជើងមកអោបរ៉ាប់ជាប់ហើយឈៀនហុងផ្ដេកខ្លួនចុះក្រោមត្រេះឆ្វេងតាក់ឆ្វេងបាទបាំងគុំតាក់ទៅវិញទៅមកម្ដងទៀតទុតស្ដាំមួយវិញចឹងទៅនេះបាត់ស្ដាំមួយទៀតឆាកគុំទៅជាឈៀនហុងចូលចាប់អាយ៉ាកដាល់បេះចេញវិញក៏ល្មមដល់ពេលចាប់ទឹកទី4ដែរដោះទឹក5ទឹកផ្ដាច់ព្រាត់ហើយបង្គោលក្រហមមឿនសខូចបង្គោលខៀវឈៀនហុងការប្រកួតក្នុងប្រភេទទម្ងន់ 63.5 គីឡូក្រាមប្រកួតចុងក្រោយរបស់ឈៀនហុងគឺឈ្នះសឿនឆ្នើមកន្លះខែមុនប្រកួតចុងក្រោយរបស់មឿនសខូចកន្លះខែមុនគឺឈ្នះយេនឌីណាបាទឬក៏ប៉ោភិរិទ្ធអងជើងក្រានចេញធាក់ឆ្វេងពីឈៀនហុងមឿនសខូចយោជតិចឈៀនហុងលើកជើងកម្មទប់ប្រេទប់តលបានបាទលរវិភាគរបស់ឈៀនហុងក៏ទំនងដែរទប់ចង្វាក់ប្រឹងរបស់មឿនសខូចអងណាស់ពីមួយទឹកទៅមួយទឹកប្រឹងបោះជើងក្រោមហើយឈៀនហុងក៏ប្រេចំហតាំងឲ្យឈរមុំតមត្រេះឆ្វេងឈៀនហុងចូលចាប់ឬចង្គង់លេខបណ្ដើស្រាលបន្តការប្រកួត1នាទីកន្លងផុតទៅទៀតហើយនៅក្នុងទឹកទី5មឿនសខូចសម្រាប់ចូលតិចឈៀនហុងធាក់ហើយទៀតចាប់ជើងបានចូលម្ដាយរបស់ឈៀនហុងជង្គង់របស់ឈៀនហុងសខូចទុតជើងស្ដាំមកជើងវិញរៀងស្រាលជើងតិចឈៀនហុងចាក់ទប់ដល់ម្ដាយដល់គ្រូចូលម្ដាយខាងលើបាញ់ទឹកខ្ចីចូលម្ដាយវិញបាញ់ទឹកខ្ចីចូលម្ដាយទៀតរបស់ឈៀនហុងណាស្រាលក៏មិនតំណងវាចំណាវាចំឆ្វេងទៀតរបស់ឈៀនហុងមឿនសខូចបោកជើងក្រោមច្រានផ្ដាច់តែម្ដងឈៀនហុងសើចស្ញាយរៀងអស់កម្លាំងបាទសញ្ញាបែបនេះឈៀនហុងប្រាប់ថាបោះខ្ញុំស៊ូខ្ញុំកំដរបានប៉ុណ្ណេះគឺបើថាជួបគ្នាលើក្រោយហុចឯងឆាញ់ជាងមុនហើយជាមួយនឹងខ្ញុំឥឡូវរស់ដៃរស់ជើងច្រើនវិញហើយឈៀនហុងសូមសរសើរតែសើទឹកចិត្តក្នុងការតស៊ូបាទតែខាងណាឈ្នះខាងណាចាញ់ខ្ញុំមិនដឹងទេណាបាទនៅលើចៅក្រម5រូបបាទឥឡូវឈៀនហុងនៅតែថយតិចមឿនសខូចនៅតែក្បែរបែកអាចឆ្វេងមួយម៉ាំងពីមឿនសខូចទុតស្ដាំទៅផឹកឈៀនហុងតាមទាត់វិញធាក់ឆ្វេងពីមឿនសខូចបើកលាច់ខ្លួនតិចធាក់ឆ្វេងមកវិញពីឈៀនហុងលោតចូលលោតឡើងធាក់ឆ្វេងវាជើងចេញច្រានភាសាទៀតឲ្យឈៀនហុងអុកគូទឺដល់ស្ញាញភាសាទៀតបន្តការប្រកួតដកដង្ហើមឲ្យច្រើនតិចប្រមូលកម្លាំងឲ្យច្រើនតិចនៅក្នុង30វិនាទីចុងក្រោយនៅទឹកទី5រាប់ថាល្អហើយបាទរាប់ថាល្អហើយនៅក្នុងការប្រកួតប៉ុណ្ណេះតែជើងមួយលោតចូលតិចតាមទម្លាប់ឈៀនហុងចូលគៀជើងក្រោមដួលខ្លួនឯងបន្តការប្រកួតទៀតបោះមានអ្វីទៀតដើម្បីចេញនៅដំណាក់កាលចុងក្រោយនេះមើលទៅខូចដើរចូលលោតចាក់ឆ្វេងទៀតហុកចូលស្វាចាប់ដួលទៀតទឹក
3 4 ដងហើយទៀតហុងបាទនេះថាកំឡុងនៅមិនគេថារៀងស្រត់ច្រើនប៉ុតយ៉ាងណាបង ដូច្នេះជ័យជំនះបានមកលើបង្គោលក្រហម